គ្នានេះរោមជើងក្រាស់ក្រាស់ហើយចាក់រោមតើនេះតែយើងស្អាតបាយរីសាច់តោកគីរីរោមជើងក្រាស់ក្រាស់ហើយចាក់រោមតើនេះតែយើងស្អាតបុកអមណាស់ចាប់ចូលរំលាយហ៎ចាប់ចូលរំលាយហ៎តែនៅដាច់នៅចូលមកតាមអត់ទៅហ៎ចាំញ៉ាំអីបាទចាំញ៉ាំអីហេថាប្រជុំទៀតចាំញ៉ាំអត់ទេដាំទេបើថាញ៉ាំតោះដាំដាំដាំអាពីបអីពុទ្ធពតនេះក៏ពលទេថាញ៉ាំអីអូបែលទេអូសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទលើនេះលេងចេញពីដាំពោទៀតហើយគឺចេញពីទាំងកៅនាងមើលតាពីក្រោយក៏ដឹងដែរណានេះម៉ែទាំងកៅចូលពីក្រោយតោះទៅតាមដានទស្សនាទៅលើការដាប់ថ្ងៃមករបស់ទាំងកៅនាងទាំងអស់គ្នាថ្ងៃណេះចេញមកគឺឲ្យកូនមេអំបៅកូនមេអំបៅនេះគឺកូនបៅហើយកូនបៅនេះមិនដឹងជាប៉ិនផ្លោងឬក៏ប៉ិនឲ្យប៉ិនសំដីមិនដឹងទេមើលខ្លួនឯងឃើញប៉ុណ្ណាថាប៉ុណ្ណឹងចេញមកគឺថាទុនផ្លន់សភាពរិទ្ធសាបែបនិភិមនារីណាចេញមកគឺថាទុនល្វិលវ័កយីស្រីបោះគេតាយាយអើយហើយបើថាញ៉ៃពីរៀងមេអំបៅនេះវិញអត់អួតទេបងប្អូនអើយមកចង្កេះមកក្តាប់ឲ្យគាត់អាហ្នឹងអត់ទាន់បានហាត់ប្រានប្រក្របណាបើថាហាត់ប្រានថែមបន្តិចទៀតគឺថាខ្លំណែនឆ្វែលតែម្ដងណានេះនេះខានហាត់ប្រានឡើយប្រហែលខែហើយបើហាត់តិចទៀតនឹងដឹងថាអេមតែម្ដងឈុតនេះដែរគឺយើងបានមកថតនៅសួនមេអំបៅនៅកវ៉ាត់ក្រុងឈុតនេះដែរឲ្យខ្ញុំឆ្នៃចេញពីដើមឆាត់ភាគច្រើននេះអ្នកនាងភាយស្គាល់ហើយស្លឹកឆាត់ដើមឆាត់នេះគឺឃើញមានដើមជេរច្រើននៅតាមទីសួនសាធារណៈក៏ដូចជាពិសេសជាងគេនៅតាមសួនច្បារសាលារៀនដែលវាមានដើមធំធំមានមេធាងធំធំទៅងាយស្រួលធ្វើជាម្លប់សម្រាប់ក្មេងៗជ្រោកនៅពេលដែលចេញពីរៀនហើយខ្ញុំចាំអត់ភ្លេចទេកាលអនុស្សាវរីយ៍នៅពីក្មេងទុយទុយនោះគឺនៅសាលាបឋមសិក្សារបស់ខ្ញុំរៀននោះគឺមានដើមឆាត់ធំធំហើយដើមឆាត់វានៅដល់រងថ្ងៃនឹងឯងជាង10 20ឆ្នាំហើយតើតើណាតណៃទេដោយសារខែនេះនេះវាគៀកភ្លៀងមានធ្លាក់មកពីបីមេអញ្ចឹងទៅឃើញត្រួយនឹងស្លឹកឆាត់នឹងវាលឺចេញមកល្អជាមួយនឹងផ្លែទើបតែផ្លែថ្មថ្មីថ្មីខ្ញុំក៏យកមកឆ្នៃធ្វើជាម៉ូតនឹងទៅហើយអាកាសធាតុថ្ងៃនេះគឺអសលមណយផលទេមេសតំពុះអាប់នោះងចាញ់សិនរកខ្ញុំតាមម្ដងថ្ងៃនេះសូមអរគុណដល់ពុកម៉ែបងប្អូនដែលបានតាមដាននិងទស្សនាវីដេអូរបស់ខ្ញុំនៅពេលនេះកុំភ្លេចជួយ like ជួយ share និង follow page ម្នាក់មួយដើម្បីទស្សនាមើលវីដេអូថ្មីៗក្រោយទៀតអរគុណសូមជម្រាបលាបាយបាយ